ម្បាតម៉ៃក៍គុនមករាស្វាគមន៍មកកាន់កម្មវិធីសេដ្ឋកិច្ចថ្ងៃនេះឬ Economy Today អស់លោកលោកស្រីនៅនាងកញ្ញាជាទីមេត្រីស្របពេលដែលប្រទេសកម្ពុជាបានកំពុងត្រៀមខ្លួនចាកចេញពីប្រទេសអភិវឌ្ឍតិចតូចឬហៅកាត់ថា LCD នោះរបាយការណ៍ចុងក្រោយរបស់កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិឬហៅកាត់ថា UNDP បានឲ្យដឹងថា លទ្ធផលក្នុងសរុបសារុបរបស់កម្ពុជាឬ GDP អាចនឹងមានការថយចុះចន្លោះពី0.5%ទៅ1.5%ពាក្យប៉ុនទៅនឹងរបាយការណ៍ចុងក្រោយនេះផងដែរត្រូវបានលាតត្រដាងឡើងនៅក្នុងកិច្ចពិភាក្សានៅការផ្ដាល់ធៀបជលនានារវាង UNDP និងกระทรวงផែនការកាលពីថ្ងៃទី11ខែវិច្ឆិកាកន្លងទៅនេះ បាទបើយោងទៅតាមឯកសារគោលនយោបាយសង្ខេបដែលបានដាក់ចេញដោយស្ថាប័នទាំងពីរនេះបង្ហាញឲ្យឃើញថាការចាត់ចែងរបស់កម្ពុជាក៏ដូចជាការត្រៀមខ្លួននិងការនិងសក្ដានុពលនិងផលប៉ះពាល់ទាំងសេដ្ឋកិច្ចនិងសង្គមនានានោះឃើញថាការវិនិយោគនៃសក្ដានុពលនៃការបាត់បង់ការគាំទ្ររបស់អន្តរជាតិដូចជាភាពតិកតងទៅនឹងការលើកលែងចំពោះកិច្ចប្រំពរងស្ដីពី ទស្សនវិជ្ជាពាណិជ្ជកម្មតកទៅនៅក្នុងកម្មសិទ្ធិបញ្ញាក្រោមច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោកការបាត់បង់នៅការអនុគ្រោះទីផ្សារនិងការកាត់បន្ថយនៅហេរញ្ញវតានសម្បត្តិក្នុងចំណោមការអនុគ្រោះនីតិចារដានបាទបើយោងទៅតាមរបាយការណ៍ទស្សនៈទានដាល់បានបង្ហាញឲ្យឃើញផងដែរថាកម្ពុជាអាចនឹងប្រឈមនៅការបាត់បង់មួយចំនួនដែលអាចប៉ះពាល់ទៅដល់វិស័យសំខាន់សំខាន់មួយចំនួនជាពិសេសនោះគឺការ ន ோம் ជាញដូចជាផ្នែកសំលៀកបំពាក់កាត់ដេរអង្គការនិងកងជាដើមនឹងផលប៉ះពាល់មួយទៀតនោះក៏អាចធ្វើការប៉ះពាល់ទៅដល់ផ្នែកសង្គមផងដែរដោយសារតែបណ្ដាប្រទេសអភិវឌ្ឍន៍ដូចជាដៃគូឲ្យមួយចំនួនអាចនឹងកាត់បន្ថយនៅហេររ៉ង់ប្រទៀនសម្បត្តិនីតិជាដើមជាមួយគ្នានេះដែររបាយការណ៍របស់ក៏បានធ្វើការព្យាករថាអាចនឹងមានប្រជាជនចំនួនជាង400,000នាក់អាចប្រជុំនឹង ការធ្លាក់ចុះក្នុងភាពក្រីក្រប្រសិនបើដំណោះស្រាយជាមូលដ្ឋានដល់ត្រឹមត្រូវມັນត្រូវបានដាក់ចេញឲ្យឆាប់តាមដែលអាចដែលធ្វើទៅបាននោះទេជាមួយនឹងការចាត់ចែងនៅប្រទេសអភិវឌ្ឍតិចតូចនេះដែរលោកប៊ិនរច័យបានគូបញ្ជាក់ផងដែរថាក្រសួងបានសហការជាមួយនឹងស្ថាប័នពព៌នានាដែលរួមទៀងវិស័យឯកជនដៃគូអភិវឌ្ឍនិងសង្គមស៊ីវិលដើម្បីរៀបចំនូវផែនការយុទ្ធសាស្ត្រដោយរលូន ឬភាសាអង់គ្លេសថា smooth transition strategy សម្រាប់អនុវត្តកម្ពុងពេលចាក់ចិញពីប្រទេសអភិវឌ្ឍន៍ទិចទូចនេះលោកបានគូបញ្ជាក់ផងដែរថាយុទ្ធសាសអន្តរការ al ដោយរលូនត្រូវបំស៊ីជាមួយនឹងចក្ខុវិស័យនិងយុទ្ធសាសបញ្ជាកោដំណាក់កាលទី1របស់រដ្ឋាភិបាលដោយផ្តោតលើអត្តវិភពកលឹសចំនួន6ដែលខាងនោះគឺការពង្រឹងនឹងពរីកមូលធនមនុស្សការធ្វើពិពិតកម្មសេដ្ឋកិច្ចការពង្រីកទីផ្សារពាណិជ្ជកម្ម ការតេទាញវិនិគិនបរទេសការជំរុញវិជាសាស្រ្តបច្ចេកវិទ្យានិងនវានវត្តក្នុងចង្វាក់នោះគឺការពង្រឹងយន្តការគាំពារសង្គមជាដើមបាទអស់លោកលោកស្រីពាក់ព័ន្ធតនឹងលក្ខណៈវិនិច្ឆ័យនៃការចាត់ចែងនេះផងដែរគឺត្រូវបានធានាគារពិភពលោកក៏ដូចជា UNDP បានគូបញ្ជាក់នៅចំណុចសំខាន់3សម្រាប់កម្ពុជាគឺទីមួយនោះដោយសារតែប្រក្រតីចំណូលសម្រាប់មនុស្សម្នា មានការកើនឡើងសន្ទុះទ្រពធនមនុស្សនិងសន្ទុះភាពងាយរងគ្រោះនៃសេដ្ឋកិច្ចនិងបរិធានហើយកម្ពុជាបានបំពេញនៅក្របលក្ខខណ្ឌវិនិច្ឆ័យដំបូងសម្រាប់ការចាត់ចែង២ចំណាត់ថ្នាក់ក្រមប្រទេសអវតតិទូចនៅឆ្នាំ2021ហើយក៏បានបំពេញម្ដងទៀតលើលក្ខណៈវិនិច្ឆ័យទាំង៣ក្នុងកំឡុងពេលនៃការត្រួតពិនិត្យរយៈពេល៣ឆ្នាំនៅឆ្នាំ2024នេះផ្អែកទៅលើវឌ្ឍនភាពនេះហើយ ក្រមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមនៃអង្គការសហប្រជាជាតិបានอนุมัติលើអនុសាសន៍របស់គណៈកម្មការសម្រាប់គោលនយោបាយអភិវឌ្ឍសម្រាប់កម្ពុជាដើម្បីចាក់ចែងពីចំណោមប្រទេសអភិវឌ្ឍតិចតួចដែលគ្រោងថានឹងរួចរាល់ដូចជាជោគជ័យនៅឆ្នាំ2029ខាងមុខនេះបាទអលលរសរីងាកមកមើលវិស័យទេសចរណ៍យើងឯនេះវិញក្នុងកំឡុងពេលនៃ រដូវចុងឆ្នាំមកដល់នេះយើងឃើញថាអកាស៊ីនឋានអន្តរជាតិស៊ីមរៀបបានទទួលនៅការកើនឡើងចំនួនជើងអង្ហារពី20ទៅ50ជើងក្នុងមួយថ្ងៃដែលជាការកើនឡើងមួយគូអោយកត់សម្គាល់ក្នុងរយៈពេលថ្មីថ្មីមកនេះបាទបើយើងទៅតាមមន្ត្រីនៅអកាស៊ីនឋានអន្តរជាតិស៊ីមរៀបបានប្រាប់កម្មវិធីថ្មីអោយដឹងផងដែរថាជើងអង្ហារនៅអកាស៊ីនឋានរបស់ខ្លួននោះមានការកើនឡើងក្នុងរយៈពេល ប្រមាណខែចុងក្រោយនេះគឺពី20ជើងទៅ50ជើងក្នុងមួយថ្ងៃបាទបើយោងទៅតាមលោកយឹមសានរៀនដែលជាមន្ត្រីសម្របសម្រួលនៃអាកាស៊ីនដ្ឋានអន្តរជាតិអង្គរលោកបានគូបញ្ជាក់ថាចំនួនជើងអាកាសបានកើនឡើងខ្លាំងខណៈពេលដែលភៀវធ្វើដំណើរក្នុងមួយថ្ងៃនោះមានកម្ដានជាង5000ទៅ6000អ្នកឯនោះលោកក៏បានគូបញ្ជាក់ផងដែរថាក្រុមហ៊ុនអាកាស៊ីអសង្គហបរិយនិងក្រុមហ៊ុនអាកាស៊ីអអេស៊ី បានបង្កើនជើងអហើរពីប្រទេសសហបរិយមកកណ្ដាលអាកាសស្ថានអន្តរជាតិនីពេលថ្មីថ្មីនេះដោយលိုက်ក្រុមហ៊ុនអាកាសយានអេអេស៊ីយ៉ាក៏ក្រូមនឹងបង្កើនជើងអហើរទៅកាន់ប្រទេសថៃផងដែរជាមួយគ្នានេះដែរលោកបានគូបញ្ជាក់ថានៅដើមឆ្នាំ2025ខាងមុខនេះអាកាសស្ថានអន្តរជាតិអង្គរនឹងមានការតពួបជើងអហើរទៅកូរ៉េខាងត្បូងតាមរយៈក្រុមហ៊ុន Sky Angkor នឹងធ្វើការហោះហើរទៅកាន់ប្រទេសឥណ្ឌាតាមរយៈក្រុមហ៊ុនអាកាសយានិក Indigo ផងដែរបើយោងតាមរបាយការណ៍របស់ក្រសួងទេសចរបានបង្ហាញថាក្នុងរយៈពេល9ខែមកនេះកម្ពុជាបានទទួលស្វាគមន៍ភ្ញៀវអន្តរជាតិមានចំនួនដល់4កដកសញ្ញា8លានអ្នកពោលគឺការឡើងជាង22%ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនបាទបាទអស់លោកលោកស្រីងាកមកមើលប្រទេសជិតខាងយើងឯនេះវិញ អាណាចក្រថៃបានដាក់ចេញនូវគោលនយោបាយមួយចំនួនដើម្បីរក្សានូវដំណ័យស្រូវដើម្បីកុំឲ្យមានការធ្លាក់ចុះស្របពេលដែលរដូវប្រមូលផលនឹងឈានចូលមកដល់នេះបាទបើយោងទៅតាមសារព័ត៌មានក្នុងស្រុករបស់ថៃបានចេញផ្សាយនៅព្រឹកមិញនេះបានបង្ហាញឃើញថារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មថៃលោកភីឆៃណារិតថាផានបានប្រកាសនៅយុទ្ធសាសទី1របស់ខ្លួនគឺ កិច្ចសន្យាទិញស្រូវសរុបមានប្រមាណជា244លីនដុល្លារតាមរយៈការឧបត្ថម្ភធននៅទឹកប្រាក់ចំនួន45ដុល្លារក្នុងមួយតោនដែលការឧបត្ថម្ភធននេះត្រូវបែងចែកគ្នាដោយ1000បាតបានទៅលើសហគ្រាសប្រតិបត្តិការដែលក្រុមក្រងដំណើរការកម្មវិធីសន្យាទិញឲ្យនៅសល់ប្រមាណគឺសម្រាប់ទៅដល់កសិករដែលលក់ស្រូវតាមកិច្ចសន្យារបស់ខ្លួនលោកបានបន្ថែមទៀតផងដែរថា កសិករមានជម្រើសក្នុងការទទួលបាននៅប្រាក់កម្ចីពីធនគារកសិកម្មនិងសហគមន៍កសកម្មរុកផងដែរដោយជំរុញនៅផែនការសន្តិយាលក់ស្រូវដដាលនេះផងដែរបាទដែរកម្ចីទាំងនេះមានទឹកប្រាក់ចន្លោះពី263ដុល្លារទៅ365ដុល្លារក្នុងមួយតោនគឺអាស្រ័យទៅលើប្រភេទស្រូវស្ថិតក្រោមកម្មវិធីរបស់រដ្ឋាភិបាលដែលបានដាក់ចេញនេះបាទអស់លោកលោកស្រីអ្នកកញ្ញាយទីមេត្រីសម្រាប់ព័រមីននៅក្នុងកម្មវិធី សេដ្ឋកិច្ចខាងនេះឬ Economy Today របស់កម្ពុជាថ្មីបានឈានមកដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទម៉ៃគុណមករានឹងក្រុមការងារសូមអគុណសូមគោរពលា